នឹងសេចក្តីមេត្តាករុណានៃព្រះដែលបងប្អូនមុននេះបានអានព្រះគម្ពីរលោកុបាតចំពុក4ពីខ1ដល់ខ15ចា៎បងប្អូនស្គាល់អាដាមទេអាដាមហើយនិងអេវ៉ាគាត់ទាំងពីរនាក់មានកូន2នាក់តើកូនគាត់ឈ្មោះអីគេចាកាអ៊ីនហើយនិងអេប៊ិលកាអ៊ីនជាបងជាអ្នកធ្វើស្រែចម្ការហើយអេប៊ិលវិញគឺជាអ្នកវងខ្វៀលវងជៀមចាខ្វៀលវងសัตว์ចាអញ្ចឹងក្នុងព្រះគម្ពីរបានប្រាប់ថាពួកគេបាននាំអ្វីដែលគេធ្វើទាំងប្រមាណទៅថ្វាយដល់ព្រះអង្គអ្វីដែលគេរកបានពីរបស់ដែលព្រះអង្គបង្កើតមកគេរកបានហើយគេយកទៅថ្វាយទៅកាន់ព្រះវិញចាអញ្ចឹងកាអ៊ីនក៏បានថ្វាយពីផលរបស់ផងគេទៅកាន់ព្រះហើយអេប៊ិលក៏ដូចគ្នាដែរក៏បានថ្វាយពីផលរបស់ផងគេទៅកាន់ព្រះដូចគ្នាដែរប៉ុន្តែក្នុងព្រះគម្ពីរខ4បានប្រាប់ថាអេប៊ិលបានយកធនជាដំបូងដែលល្អឥតខ្ចោះពីវងសัตว์នឹងទៅថ្វាយព្រះអង្គព្រមទាំងខ្លាញ់របស់សัตว์នោះទៅថ្វាយដល់ព្រះអង្គហើយព្រះអង្គគប់មហាតីនៅដង្វាយរបស់អេប៊ិលខ្លាំងមែនទែនទាំងជ្រឿតផងគាត់ទាំងដង្វាយដែលគាត់ថ្វាយទៅកាន់ព្រះអង្គគឺព្រះអង្គសពរហតីហើយទទួលយកនៅអ្វីដែលគាត់ថ្វាយទៅកាន់ព្រះចាប៉ុន្តែកាអ៊ីនវិញជាបងវិញគឺគាត់គឺព្រះអង្គអត់បានសពរហតីនៅដង្វាយរបស់គាត់ទេក្នុងព្រះគម្ពីរបានប្រាប់ថាព្រះអង្គអត់សពរហតីនៅដង្វាយរបស់កាអ៊ីនក៏ប៉ុន្តែនៅក្នុងព្រះគម្ពីរភាសាព្រះគម្ពីរដើមហើយនៅព្រះគម្ពីរភាសាអង់គ្លេសគេបូកគេកសេមានពាក្យមួយដែលព្រះគម្ពីរខ្មែរយើងបានបាត់តែទ្រង់មិនសពព្រះហត្ថីចំពោះកាអ៊ីននិងដង្វាយកាអ៊ីនទេនោះកាអ៊ីនក៏ក្តៅក្រហាយហើយឡើងទឹកមុខក្រញើបាត់ពាក្យថាកាអ៊ីននិងដង្វាយរបស់កាអ៊ីនចាមានតែពាក្យថាដង្វាយរបស់កាអ៊ីនអញ្ចឹងព្រះជាម្ចាស់មិនសពព្រះហត្ថីដង្វាយរបស់កាអ៊ីននិងជីវិតរបស់ផងគេទេណាហេតុអីដោយសារតែគេអត់បានថ្វាយពីវងស័ក្តិមែនមិនមែនត្រឹមតែប៉ុណ្ណោះឡើយកាអ៊ីនមិនបានរស់នៅឲ្យគួរប្រហាត់ទៅដល់ព្រះអង្គហើយដង្វាយដែលគេបានថ្វាយទៅកាន់ព្រះក៏មិនបានថ្វាយអំពីដួងចិត្តពីសម្រាប់របស់ល្អទៅកាន់ព្រះជាម្ចាស់នោះឡើយអញ្ចឹងហើយបានជាព្រះអង្គបានចែងនៅក្នុងព្រះគម្ពីរថាម៉េចទ្រង់មិនសពព្រះហត្ថីនឹងជីវិតផងគាត់ហើយនឹងដង្វាយដែលគាត់ថ្វាយទៅកាន់ព្រះអង្គដូចគ្នាដែរនៅពេលនោះកាអ៊ីនឡើងទឹកមុខណាកាហាយមុខកញើអត់ពេញចិត្តហេតុអីក៏ព្រះអង្គមិនគាត់ប្រហ័ត្នអីដល់ខ្លួនដូចនេះផងដែរបងប្អូនមើលនៅក្នុងព្រះគម្ពីរបន្តទៀតព្រះជាម្ចាស់បានសួរទៅកាន់កាអ៊ីនថាឯងខឹងទៅអីហេតុអីបានជាឯងធ្វើទឹកមុខកញើអញ្ចឹងឯងខឹងទៅអីក្នុងកន្លែងនេះព្រះជាម្ចាស់ចង់មិនមែនជ្រាបទេថាកាអ៊ីនធ្វើដូចម្ដេចជីវិតផងគាត់ប៉ុន្តែហេតុអីបានព្រះអង្គសួរថាហេតុអីបានជាឯងខឹងអញ្ចឹងពីព្រោះព្រះអង្គចង់ឲ្យគាត់មើលមកកាន់ខ្លួនឯងធួនពិនិត្យមកជីវិតផងខ្លួនឯងហេតុអីបានជាខឹងទាំងខ្លួនឯងធ្វើមិនល្អដាក់ដង្វាយទៅកាន់ព្រះមិនបានអ្វីដែលល្អទៅកាន់ព្រះអង្គហេតុអីទៅខឹងអញ្ចឹងព្រះអង្គឲ្យគាត់មើលមកកាន់ខ្លួនឯងត្រួតពិនិត្យមកកាន់ខ្លួនឯងម្ដងទៀតតើខ្លួនឯងរស់នៅក្នុងសេចក្តីជំនឿសពថ្ងៃនេះរស់នៅបានល្អហើយនៅចឹងបានជាសួរព្រះអង្គសួរបញ្ជាក់ថាឯងខឹងទៅអីហេតុអីបានជាឯងឡើងទៅមុខខ្មៅចឹងណាចាបងប្អូនបន្តមកទៀតព្រះអង្គក៏មានបន្ទូលទៀតថាបើឯងធ្វើល្អតើមិនបានទឹកមុខរីករាយវិញទេឬអីបើឯងធ្វើល្អតើមិនបានទឹកមុខរីករាយទេឬក៏អីកន្លែងហ្នឹងព្រះអង្គចង់ប្រាប់ថាបើឯងប្រែចិត្តមកចំពោះព្រះអង្គហើយថ្វាយនៅជីវិតឯងទាំងដង្វាយឯងមកកាន់ព្រះឲ្យអស់អំពីចិត្តអញនឹងទទួលឯងពេលដែលអញនឹងទទួលពេលដែលព្រះទទួលវិញឯងនឹងមានទឹកមុខរីករាយពិតប្រាកដតែបើឯងធ្វើអាក្រក់ហើយឯងចង់បានផលល្អមែនចឹងព្រះអង្គចង់មានបន្ទូលទៅកាន់កាអ៊ីនថាចូលប្រែចិត្តចូលរស់នៅឲ្យត្រឹមត្រូវបើឯងធ្វើល្អនឹងបានផលល្អតែបើឯងធ្វើអាក្រក់នឹងបានទឹកមុខស្អុយនឹងបានជីវិតតែមិនប្រសើរផងដែរព្រះជាម្ចាស់មុននឹងជ្រោមជំរះមុននឹងដាក់ទោសទៅកាន់នរណាម្នាក់ព្រះអង្គតែងតែពមៀនព្រះអង្គតែងតែប្រាប់កាអ៊ីនក៏ដូចគ្នាដែរព្រះជាម្ចាស់មុននឹងចូលទៅដល់ទី
យើងនឹងត្រូវទោសជាជាមិនខានដូច្នេះបងប្អូនរាល់គ្នាអើយព្រះអង្គចង់ឲ្យមិនទទួលការផ្លាស់ប្រែព្រះអង្គចង់ឲ្យយើងរាល់គ្នាផ្លាស់ប្រែពីអំពើបាបពីទឹកមុខខ្មៅពីដួងចិត្តឯងធ្ងន់ខ្មាញ់បងប្អូនរាល់គ្នាអើយរឿងរបស់កាអ៊ីនហើយនឹងអេបលបើយើងមើលអំពីព្រះគម្ពីរបានចែករឿងទឹកមុខរឿងតិចតួចទេការដែលរស់នៅហើយនឹងជ្រផងសេចក្តីជំនឿផងគាត់មើលទៅទឹកមុខគាត់ថ្មីក៏មើលតិចតួចប៉ុន្តែខាងក្នុងអាប់កំបាំងដ៏ធំគឺអំពើបាបដែលលាក់នៅក្នុងដួងចិត្តរបស់កាអ៊ីនដែលខ្មោះខ្មាញ់ខ្លាំងមែនទែនទៅបំហាញចេញពីទឹកមុខចេញមកខាងក្រៅផងដែរដូច្នេះបងប្អូនរាល់គ្នាអើយព្រះជាម្ចាស់ចង់ឲ្យយើងខែប្រែបើឯងធ្វើល្អឯងនឹងបានផលល្អតែបើឯងរស់នៅមិនល្អរស់នៅមិនប្រសើររស់នៅមិនបានគ្រប់ហត្ថីព្រះអង្គឲ្យព្រះអង្គគ្រប់ហត្ថីនឹងឯងយ៉ាងដូចម្ដេចទៅយ៉ាងម៉េចគេចាប់ផ្ដើមចំណែនចាប់ផ្ដើមអីគេតាក់មុខកមើមកកាន់ព្រះជាម្ចាស់ហេតុអីបានជាព្រះអង្គមិនឲ្យបងខ្ញុំបងប្អូនយើងសួរទៅកាន់ព្រះអង្គជាច្រើនពេលជឿព្រះអង្គគាត់មកណាព្រះអង្គឲ្យតែក៏ឲ្យបងខ្ញុំអញ្ចឹងមិនតែឃើញតែអ្នកគ្រូរីណាបានទៅក្រេរហូតអ្នកគ្រូរីណាបានបបោរហូតឬក៏បងប្អូនយើងណាម្នាក់នៅក្នុងមួយជំនុំយើងគេរីកចម្រើនរហូតប៉ុន្តែខ្ញុំមិនតែមានទុករហូតចឹងយើងសួរទៅកាន់ព្រះប៉ុន្តែបងប្អូនទៅសុំកលែងមើលមកកាន់ខ្លួនឯងតើខ្លួនឯងរស់នៅត្រឹមត្រូវគួរផាត់តែព្រះអង្គនៅហើយបានថ្វាយដង្វាយទៅកាន់ព្រះឲ្យព្រះគួរផាត់តែនៅពីរណាគឺជីវិតផងគាត់មួយដង្វាយដែលគាត់ថ្វាយទៅកាន់ព្រះអង្គមួយព្រះអង្គមើលជីវិតរបៀបនៃការរស់នៅរបស់យើងតើជំនឿល្អទេជួបជាមួយព្រះអង្គទេស្រឡាញ់ព្រះអង្គទេបើយើងស្រឡាញ់ព្រះអង្គបើយើងស្រឡាញ់ព្រះអង្គយើងនឹងថ្វាយអ្វីដែលល្អទៅកាន់ព្រះអង្គមើលតាំងពីជីវិតផងយើងពេញមួយសប្តាហ៍ពេញមួយទៅនោះដែរមិនមែនតែអូខ្ញុំមកថ្វាយអង្គព្រះអង្គឲ្យជួបខ្ញុំមកថ្វាយអង្គឲ្យជួបរាល់សប្តាហ៍ហើយដល់ពេលថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍រស់នៅដែលអានកាពីអត់ដែលអធិដ្ឋានអត់ដែលនឹកពីព្រះអង្គហើយយើងគិតថាព្រះអង្គស្រឡាញ់នោះដូច្នេះព្រះអង្គមើលពីរបៀបនៃការរស់នៅរបស់ព្រះអង្គទៅរបស់យើងផងយើងទៅព្រះអង្គថាម៉េចពេញចិត្តកាអ៊ីនពេញចិត្តអេបលហើយនឹងដង្វាយគាត់ពេញចិត្តជីវិតរបស់អេបលហើយនឹងដង្វាយគាត់មើលខកពីបន្តទៀតបងប្អូនរាល់គ្នាបើឯងធ្វើមិនល្អនោះមានដង្វាយនោះបាបដេកនៅមាត់ទ្វារឯងស្រាប់ហើយនេះគឺព្រះបន្ទូលព្រះអង្គនៅក្នុងខ7ណាបើឯងធ្វើមិនល្អនោះដង្វាយនោះបាបដេកនៅមាត់ទ្វារស្រាប់ហើយមានន័យថាម៉េចមានន័យថាអំពើបាបវាដូចជាសត្វសាហាវដែលទាញយើងឲ្យយើងធ្លាក់ទៅក្នុងបឹងភ្លើងធ្លាក់ទៅក្នុងអំពើបាបនោះបើចិត្តយើងខំខំក្រោមខ្លួនយើងអត់បានទេយើងនឹងធ្លាក់ទៅក្នុងអំពើបាបព្រះអង្គចង់ប្រាប់យើងថាបើសិនជាយើងអត់ចេះខំក្រងចិត្តរបស់ខ្លួនឯងបានល្អទេយើងនឹងធ្លាក់ចូលទៅក្នុងអំពើបាបហើយអំពើបាបវាដូចជាសត្វសាហាវដែលទៅវាក់យើងលេបយើងអញ្ចឹងតោដូចសឹងដែលចាំលេបយើងផ្លូវចិត្តយើងអត់រក្សាឲ្យបានល្អទេគំនិតយើងអត់បានរក្សាល្អទេយើងធ្លាក់ក្នុងអំពើបាបងាយខ្លាំងមែនទែនស្រួលធ្វើបាបណាស់ដោយលោកគ្រូមកពីព្រះវិហារWaymaker អញ្ចឹងគាត់ប្រាប់ថាម៉េចក្មេងបន្ទូចតែពីណាហ៊ានឲ្យធ្វើបាបអត់នៅសាលាដែរហ៊ានជេរអត់អ្នកណាតែហ៊ានឲ្យហ៊ានលួចឲ្យហ៊ានធ្វើការក្រអត់តែទេបរិញ្ញាការល្អទាំងអស់ប៉ុន្តែចេះអូតូចេះដល់ស្វែងរករឿងអក្រក់រឿងល្អវិញហ៊ានជាច្រើនតែអត់ចេះសោះឲ្យស្រឡាញ់ឲ្យជួយឲ្យធ្វើការល្អអត់ចេះទេតែបើកិច្ចការណាដែលថាកុំឲ្យធ្វើក្នុងអាក្រក់នោះគឺចេះឡើងផងអំពើបាបវាដូចជាសត្វសាហាវដែលទៅវាក់លេបយើងឲ្យយើងចូលទៅអញ្ចឹងក្នុងព្រះបន្ទូលព្រះអង្គប្រាប់ថាបើឯងធ្វើមិនល្អដង្វាយនោះបាបនៅមាត់ទ្វារស្រាប់ហើយមានន័យថាឯងនឹងធ្លាក់ចូលក្នុងអំពើបាបបើចិត្តឯងខំក្រោមខ្លួនឯងមិនបានល្អទេឯងនឹងធ្លាក់ទៅក្នុងអំពើបាបបងប្អូនរាល់គ្នាក្នុងដួងចិត្តរបស់កាអ៊ីនខ្មួលខ្មាញ់ដោយសេចក្តីច្រណែនដោយសេចក្តីកំហឹងចំណែនពីណាចំណែនតប្អូនដែលបានទទួលសេចក្តីស្រឡាញ់ពីព្រះទទួលការទទួលស្គាល់ពីព្រះទាំងខ្លួនគាត់
ល្អចំពោះគាត់តែមានព្រះអង្គហើយអ្វីដែលគាត់ថ្វាយទៅកាន់ព្រះមិនមែនជាអ្វីដែលគាត់សម្រិតសម្រាំងអស់អំពីកម្លាំងកាយចិត្តថ្វាយទៅកាន់ព្រះអង្គឲ្យព្រះអង្គសពហាត់ទេនោះទេដូច្នេះជីវិតផងយើងរាល់គ្នាក៏ដូចគ្នាបងប្អូនបើជីវិតផងយើងរស់នៅមិនបានល្អថែរក្សាចិត្តខ្លួនឯងមិនបានល្អទេយ៉ាងម៉េចយើងនឹងធ្លាក់ចូលទៅក្នុងសេចក្តីល្បួងនៃការដែលចំណែនឈ្នានីសនេះសំអប់ស្អប់គុំគួននិយាយដើមហើយបើយើងរក្សាចិត្តខ្លួនឯងមិនបានល្អរក្សាគំនិតនឹងមិនបានល្អមិនយើងងាយធ្លាក់ចូលទៅមែនទេកុំហឹងអំពើបាបតែទូតែប៉ុណ្ណោះដំបែទូតែប៉ុណ្ណោះតែវាដោនំបានយ៉ាងធំព្រះអង្គប្រៀបធៀបថាអំពើបាបជាដំបែតែវាទូតែប៉ុណ្ណោះតែវាមានឥទ្ធិពលយ៉ាងខ្លាំងនៅក្នុងជីវិតយើងរាល់គ្នាយើងមើលការអ៊ីនណាការចំណែនការស្អប់បន្តិចតួចហ្នឹងសម្រាប់ព្រះអង្គខ្លួនឯងបង្កើតសម្រាប់ព្រះអង្គខ្លួនឯងបង្កើតបើយើងអត់ចេះគ្រប់គ្រងខ្លួនឯងឲ្យបានល្អទេអំពើបាបនោះវាមិនមានឥទ្ធិពលលើជីវិតផងយើងព្រះអង្គចង់ឲ្យយើងឈ្នះលើអំពើបាបប៉ុន្តែយើងអត់ព្រមគ្រប់គ្រងចិត្តខ្លួនឯងឲ្យបានល្អយើងចេះអំពើបាបទៅធ្វើអំពើបាបយើងចំណែនឈ្នានីសគុំគួនស្អប់មិនចេះចាប់ផ្ដើមសម្លាប់តែម្ដងចង់ខកដបងអាចនឹងចេញទៅកម្មភាពផ្សេងៗមកចង់ក្រោយវិញសម្លាប់ចោលបងប្អូនលោកគ្នាអើយព្រះជាម្ចាស់ចង់ឲ្យយើងឈ្នះអំពើបាបចាបើចិត្តបើវាបណ្ដោយបើវានឹងបណ្ដោយតាមឯងណាហើយបើឯងនឹងមានអំណាចលើវាចិត្តយើងនេះបើយើងបណ្ដោយទៅឬក៏យើងចង់ឈ្នះវាគឺចិត្តយើងឯងជាអ្នកដែលមានអំណាចលើវាចង់ឲ្យវាធ្លាក់ឬក៏ចង់ឲ្យវានៅគឺយើងជាអ្នកបញ្ជាវាបាននេះគឺព្រះបន្ទូលព្រះអង្គបង្កើតយើងមកឲ្យយើងមានជ័យជំនះលើអរិយសត្តាំងលើអំពើបាបរួចរាល់ហើយបងប្អូនខ្លះអំពើបាបចូលមកកាន់បងប្អូនណាបងប្អូនធ្លាក់ទៅមកធ្វើស្រួលតែបងប្អូនខ្លះមិនដឹងពីរបៀបការពារខ្លួនឯងកុំឲ្យធ្លាក់ចូលក្នុងអំពើបាបឧទាហរណ៍ក្នុងព្រះគម្ពីរទៅតកើណាចំពោះ1ដើរឈរអង្គុយកុំឲ្យទៅនៅជាមួយក្បែរមនុស្សអាក្រក់មានពោហើយអ្នកណាដែលបណ្ដាតាមដំបូងមានរបស់មនុស្សក្រក់ឃើញគេធ្វើអញ្ចឹងអត់ធ្វើតាមឃើញគេកំពុងនិយាយដើមគ្នាខ្ញុំចេញព្រះផាតែកុំឲ្យធ្វើអញ្ចឹងបើអត់ស្ដាប់ទេខ្ញុំចេញអត់មាននៅប្រឡូកជាមួយគេទេចិត្តយើងកំពុងច្នៃអ្នកនេះកំពុងស្អប់អ្នកនោះកំពុងចេះយើងខំត្រង់ខ្លួនឯងយើងប្រាប់ខ្លួនឯងយើងឃុំត្រង់ខ្លួនឯងថាម៉េចអត់ត្រូវធ្វើបាបឈ្នះលើអំពើបាបព្រះអង្គពេលដែលព្រះយេស៊ូវសង្កត់នៅលើឈើឆ្កាងព្រះអង្គឲ្យយើងដែលជាកូនព្រះអង្គនិងជាអ្នកជឿព្រះអង្គមានសិទ្ធិឈ្នះលើអំពើបាបដូចគ្នាដែរហាឡេលូយ៉ាអាមែនយើងអត់នៅក្រោមអំពើបាបទេពីមុនតែបាបចូលមកទាញយើងឆក់យើងទៅស្រួលណាទៅវាក់យើងលេងទៅហ្មងពីណាគេប្រមូលធ្វើអាក្រក់យើងចូលចិត្តធ្វើវាណាយើងស្រឡាញ់ក្នុងការធ្វើអំពើអាក្រក់ណាប៉ុន្តែសប្តាហ៍ថ្ងៃព្រះយេស៊ូវបានលាងសម្អាតយើងដោយព្រះលោហិតព្រះអង្គទិញយើងជាកូនព្រះអង្គហើយយើងមិនមែនទាសករនៃអំពើបាបមិនមែនទាសករនៃអរិយធម៌ទៀតទេអញ្ចឹងយើងមានអំណាចលើអំពើបាបយើងអាចបដិសេធវាយើងអាចឈប់វាបានមកដែរដោយព្រះវិញ្ញាណបរិសុទ្ធតែគង់នៅជាមួយយើងដែលជួយដល់យើងរាល់គ្នាផងដែរហាឡេលូយ៉ាអាមែនអញ្ចឹងហើយបានជាបងប្អូនខ្លះគាត់និយាយថាអ្នកគ្រូខ្ញុំជឿព្រះអង្គខ្ញុំមិនទាន់បានឈ្នះអំពើបាបខ្ញុំឈប់មិនបានទេកាលបងប្អូនអត់ពឹងលើព្រះអង្គបងប្អូនព្រមចង់ឈប់បងប្អូនស្រឡាញ់អំពើបាបនោះស្រឡាញ់អីគេផឹកស្រាស្រឡាញ់លេងល្បែងស្រឡាញ់ចាក់ឆ្នោតស្រឡាញ់និយាយដើមគេជួយចិត្តធ្វើវាសុបាយអត់ចង់ឈប់តែបើសិនជាជឿដល់ព្រះអង្គគង់នៅជាមួយយើងពឹងលើព្រះអង្គយើងអាចឈប់បានមិនថាស្រាមិនថាឆ្នាំញៀនក៏ដោយកម្លាំងវាអូសទាញយើងមកយើងឃ្លានវាក៏ដោយយើងធ្វើអក្រក់នឹងក៏ដោយក៏យើងបញ្ឈប់បាននៅព្រះនាមព្រះយេស៊ូវគ្រីស្ទដោយព្រះលោហិតឲ្យឈើឆ្កាងព្រះអង្គដែរហាឡេលូយ៉ាអាមែនដូច្នេះបងប្អូនរាល់គ្នាកុំបណ្ដោយខ្លួនទៅក្នុងអំពើបាបត្រូវឃុំចិត្តខ្លួនឯងខ្ញុំធ្លាប់អធិប្បាយអំពីកន្លែងមួយដែលអរិយតាំងវាចង់បាញ់អញព្រួយភ្លើងនៅក្នុងចិត្តយើងបាញ់ភឹងឲ្យយើងចំណែនបាញ់ភឹងឲ្យយើងស្អប់បាញ់ភឹងឲ្យយើងតូចចិត្តបាញ់ភឹងឲ្យយើងអីគេពេលខ្លះអត់បាញ់ទៅលើឲ្យយើងខឹងគេបាញ់មើល
ôi mơ mà con anh quên nữa ta quên nữa ta tôi mơ cái ảnh đó chứ nhớ cái ớt lui trai cái bị ca chưa cái đây cái khổng tiết khổng viên ớt tôi mơ mà con anh quên nữa ta bây đã rõng tay quên nữa nó cắn con anh mày con bốn dương ớt khởi lắm mà liên cái con anh quên nữa ta tôi khơi con anh ập khoa ba sẽ ập khoa ba khẩu học khoa ba ô khi nào ngã sải trong tay cả lại nâng này đen sa tăng bằng pruy một không có được dương không này ao thế cái đây phép rồi đã không chỉ con bia không chỉ mà đồ mềm bò không phải là khoa tê không chỉ là đồng bờ bạc không chỉ là còn nữa là với chỉ biết tập o bị pru bia Giêsu Christ bị pru bia Giêsu Christ đại bảo ông chúa được không rồi hôm nay đôi chân này bọn ông phải là mấy ai miên ỏm nát lỡ viên nếu không biết không biết cái bóng vợ lột bắt mấy anh biết không biết gì nhá trong khói tê bọn ông biết mà tôi tăng lên từ bố mấy hẹn giờ đâu thấy ta ai miên ỏm nát lỡ viên thôi cái ỏm bơ bạc mới cho một căn cả in ao cả in chừng này xóm bông bồ rọc thì ấy chỉ phải không nhớ và dân chỉ nhớ bắt chạy không krong con này bàn ồ chừng nét chất lớn con này bàn ồ tê như đừng chăn ác của so đôi khi đây cả in ác sắp ra bằng tu của ông này của ông phẹp đó qua tê qua chăn qua thiệt tên nó ông bơ bạc chẳng xong là khô tôi trong rau sầm lạp ôn luôn anh bằng cơn sầm lạp ôn luôn anh bằng cơn nếu mà để giờ bắt chế đẹp xa luôn tranh về ông bơ ba đẹp xa là một chốt cùng nâng ảo với chị biến một chốt cùng nâng này ông bơ ba tâm tế chứ đừng khẽ tơ ta nhạc na để đây chui dương ảo tranh mong vì ông bơ ba nó cùng nâng để khẽ cho nó vậy cứ bia bằng tôi trời ăn bia bằng tôi trời bưng bia bằng tôi hay bia vì nó sao đừng chui đâu dương tha thở thơm mấy thở không thơm mấy thở chứ nè của bia là bia mấy Hallelujah tôi cho nên xong chuồn bò là bông ôn tỏ óc đi ao chứ nè luôn nơi ở miền trên chủng nè là bờ bao có người dễ tiến tha nhông tranh nhông bờ bao tôi giúp chịu quý vị là hôn ta cho mình chọn Hallelujah Amen Bây tay rồi miền mà căn dơ nó bây giờ dân khẽ không bờ bao hẹp tôi dơ bây vị thi là dân làm tranh viện bờ bao hai bậc ông không công dương đất nuông dương và tiên cầm lãng dương hai ở dương nên chơi chủng đen lên qua nhà hai tập ông luôn xin cái đây cũng hăng chừng này ca sop ca cung cuốn cứ chỉ ông bơ bát tổ tôi mũi một bên mến tại vì miền rừng côn miền ở tập bộ dạng khăn là không chụp phong dương rồi có sân chỉ dương ở tàu slide việc ban ô tế dương nâng miền bánh hà dương nâng lễ cho ông bơ bát hay dương nâng bắt bẹt bó rồi bó bẹt chi mà sao anh chấp tôi để lên trong khuôn dương này chật ốp lại đi thăm lại đi ăn chân lại đi chê ăn tích đấy này thật đó sẽ ban lộn dùng người bỏ luôn tuồng bơ bát ao chân luôn lên bỏ trên bị dương chào hai tập sắp xa cho mình qua về mình qua cái thuồng nhưng ăn chân nhẹ chê à lớn nhưng cho nó sẽ nghe sông chui nhưng rứa cô phải thằng sông nhưng ăn tội nè hao dính hẹp quạt đang có đấng luôn cả đầu hai bà con lươn dắt ố trong sông tốt cho mặt đấng trong thơ tại trên tầng này hấp xa xa ôn càng đang ăn từ mũi hai tiếng đi hai vị thi này nét này ông bờ bao mình mến dương sọp tư một cô mà đó là tông lăn chuồn sọp đó mà chăm tục được không nâng băng bẹp bô hay luôn ai thiệt không ông bờ bao tiết ăn bán tê ăn ăn rùa nơi con của ông ăn rùa nơi đầu trong là ngôn bài để tê trời tại miếng bẹt nha của ông ao dương đăng pi vị thi đại trời đó sai ông bờ bao đẹp lại một này cho tất cả của ông tao sai biển bờ bát hai luôn tua chỉ một bông ông khi từ bên từ một ông sông ăn rong cho vùng bảy kho đọt bay cho người cái này môi pi bấy bao giờ có sầm lấp ông bơ ba rồi có rung sạch trên tế là ông bơ rồi có rung bát trên tế dân đừng sầm
តែបើយើងសម្លាប់វាចេញយើងនឹងរស់ដោយសារព្រះវិញ្ញាណនេះគឺជាព្រះបន្ទូលព្រះអង្គបណ្ដោយរូបសាច់យើងតាមអំពើចិត្តយើងអារម្មណ៍យើងម្ដងល្អម្ដងអាក្រក់ម្ដងស្អប់ម្ដងស្អប់ម្ដងស្អប់គេរហូតតដល់តែស្អប់គេចិត្តយើងនេះវាអត់ល្អបើបណ្ដោយតាមចិត្តយើងនឹងស្លាប់យើងនឹងត្រូវពឹងអានព្រះបន្ទូលព្រះយកព្រះបន្ទូលព្រះមកប្រាប់ដល់ខ្លួនឯងខ្ញុំមិនត្រូវរស់នៅអញ្ចឹងទេខ្ញុំត្រូវមានដួងចិត្តរលាយដួងចិត្តសប្បុរសខ្ញុំត្រូវដូចព្រះអង្គអត់ទោសហាឡេលូយ៉ាអាមែនសូមអាននៅកាឡាទីជំពូក5ខ16 1 2 3ចូលដើរក្នុងព្រះវិញ្ញាណនោះអ្នករកយានឹងមិនបំពេញសេចក្តីល្អប្រាថ្នាអាសាជាទេចាការដែលចង់ឲ្យគេទៅសើចង់ឲ្យគេទទួលស្គាល់ហើយតែខ្លួនឯងធ្វើអត់ល្អនេះទាំងអស់នោះជាអីគេជាសាច់ឈាមហើយឈាមចង់គេទៅសើចង់គេទទួលស្គាល់ប៉ុន្តែយើងត្រូវរស់នៅដូចគេបងប្អូនព្រឹងរស់នៅអង្គប់ហាត់ដីបងសេងស្មានថាសេងតុកទូរស័ព្ទចុះសាប់ព្រះបន្ទូលព្រះយើងត្រូវចូលទៅកាន់ព្រះអង្គយើងត្រូវខំស្ដាប់ព្រះបន្ទូលព្រះយើងត្រូវស្រឡាញ់ព្រះអង្គហើយលះចោលនិស្ស័យនៃអំពើបាបសាច់ឈាមរបស់ខ្លួនឯងផលវិបាកនៃអំពើបាបពេលដែលមានអំពើបាបមាននឹងអីកើតឡើងបងប្អូនក្នុងព្រះគម្ពីរបានប្រាប់ដល់យើងឯងត្រូវដីដាក់បណ្ដាសាមានន័យថាកម្លាំងដែលយើងធ្វើមកហ្នឹងអត់សល់ទេអត់បានផលទេអស់ទៅវិញអាលីងឥឡូវយើងមានដីធ្វើឥឡូវបងប្អូនអត់មានដីណាខ្ញុំធ្វើយើងធ្វើការរោងចក្រអញ្ចឹងអត់ត្រូវខកពីអ្នកត្រូវខ្ញុំមិនមែនមានអញ្ចឹងទេបើយើងមានអំពើបាបអ្នកក្នុងហ្នឹងណាប្រាក់ខែរកតបានមែនតែទៅចាយទៅវិញអស់លីងអត់សល់មួយខែខ្វះរហូតកន្លែងហ្នឹងដែលថាដីដាក់បណ្ដាសាអីហ្នឹងមិនកន្លែងនេះតាក់ទងនឹងអំពើបាបដ៏ធ្ងន់ទៅព្រះអង្គបានថាដីដាក់បណ្ដាសាណាបងប្អូនអញ្ចឹងបើយើងអត់មានដល់ថ្នាក់អំពើបាបដ៏ធ្ងន់ប៉ុណ្ណោះទេយើងខំហើយអំពើបាបអ្វីដែលជាឧបសគ្គដែលមិនឲ្យយើងមានព្រះពរដ៏ពោពេញនោះយើងត្រូវលុបតួម្ដងមួយរហូតដល់ជីវិតយើងបានបរិសុទ្ធបានព្រះពរដ៏ពោពេញធ្វើមកសល់ចម្រើនពីផ្ទះមួយទៅផ្ទះមួយពីឡានមួយទៅឡានមួយទៀតឡានធំមួយទៀតហាឡេលូយ៉ាអាមែនចាទី2ដាច់ចេញពីប្រវត្តិមានព្រះដាច់ចេញពីប្រវត្តិមានព្រះអង្គព្រះបន្ទូលព្រះអង្គថាឯងនឹងរសឹកតែដើរទៅមកនៅពេញហ្នឹងបងប្អូនទៅពេលដែលដាច់ចេញពីប្រវត្តិមានព្រះអង្គមាននឹងអីកើតឡើងវេទនាមែនតើជីវិតឯកោមែនតើជីវិតគ្មានធានារ៉ាប់រងជីវិតគ្មានអ្នកទីពឹងជីវិតតែរស់នៅក្នុងដូចឋាននរកទោះបីតែលើផែនដីក្តីប៉ុន្តែរស់នៅដូចឋាននរកចឹងពីព្រោះគ្មានអ្នកដឹកនាំគ្មានអ្នកទទួលស្គាល់រស់នៅតាមអំពើចិត្តរបស់ខ្លួនឯងមិនខុសពីគេបងប្អូនពីជីវិតអ្នកលោកីអំពើបាបដ៏ធ្ងន់ធ្ងរកាអ៊ីនទទួលស្គាល់ថាគាត់មានអំពើបាបយ៉ាងធ្ងន់ធ្ងរនៅក្នុងខ13ខ្ញុំសូមអានជូនកាអ៊ីនទូលទៅព្រះយេហូវ៉ាថាទោសរបស់ទូបង្គំធ្ងន់ពេកណាស់ទ្រាំទ្រមិនបានទេទោសធ្ងន់ណាស់មានទោសណាស់ព្រះអង្គដេញចេញណាសាក់ដែកពេកហ្នឹងណាហើយមិនហួសនៅវេទនាហួសនៅមិនចម្រើនផលហួសនៅទៅណាចុងក្រោយទៅដល់ធ្ងន់ទៅមិនគេឃើញទៅដល់ទីណាគេចាប់ស្លាប់ទីនោះកាអ៊ីននឹងខ្លួនឯងដល់ទីណាមុខមិនអំណោយផលមុខគួរឲ្យគេស្អប់បងប្អូនរកគ្នាបងប្អូនដែលដឹងអំពីកន្លែងហ្នឹងឯងមនុស្សដែលដូចគេហៅថាអាភ័ព្វទៅដល់ទីណាក៏សយទៅដល់ទីណាក៏ចម្រៃទៅដល់ទីណាក៏គេស្អប់តែលើខ្មែរយកអាសានិយាយពីហ្នឹងឯងកន្លែងហ្នឹងឯងតែព្រះអាចពីព្រះគឺអញ្ចឹងតែបើសិនជាមនុស្សដែលមានព្រះនៅជាមួយមែនទៅដល់ទីណាក៏មានពរទៅដល់ទីណាក៏គេស្រឡាញ់ទៅដល់ទីណាក៏ជួបរឿងសំណាងក៏ជួបរឿងព្រះពរនេះគឺមនុស្សដែលមានព្រះគង់នៅជាមួយរបៀបដែលមនុស្សមានព្រះនៅជាមួយហើយនឹងរបៀបដែលមនុស្សគ្មានព្រះនៅជាមួយគឺខុសគ្នាមែនទេយ៉ាងបានជាយើងត្រូវការព្រះមកគង់នៅជាមួយយើងដាច់ចេញពី
ពីព្រះអង្គអត់បានទេដាច់ចេញពីព្រះអង្គដូចជាខ្មែរយើងនិយាយពាក្យធ្ងន់មួយចុះណាដូចអីមិនគេឆ្កែវិញអីគេស្អីមិនគេនោះអត់ទេឆ្កែស្អីគេស្អីតវ៉ៅក្បាលមកគេទៅគេនិយាយឆ្កែវិញចាឆ្កែវិញចាអូខេអត់បានទេយើងត្រូវមានព្រះវរបិតាគង់នៅជាមួយយើងត្រូវមានព្រះគង់នៅជាមួយហាឡេលូយ៉ាអាមែនចុះសេចក្តីមេត្តាករណានៃព្រះមិនវិញនៅថ្ងៃនេះចាគឺព្រះអង្គដៅចំណាំពេលដែលនៅពេលណាដែលព្រះអង្គនៅតែអនុគ្រោះឲ្យគាត់នៅពេលដែលគាត់ដឹងថាទោសទូបង្គំធ្ងន់ពេកណាស់ព្រះអង្គអើយសារភាពអំពើបាបហើយកែប្រែគាត់ទៅគាត់ទៅព្រះអង្គដៅចំណាំគាត់ថាមិនឲ្យអ្នកណាសម្រាប់ឯងនោះឡើយយើងអាននៅក្នុងខ15ជាមួយគ្នាសូមបើកព្រះគម្ពីរបើនៅក្នុងខ15ជាមួយគ្នាតោះ1 2 3តែព្រះយេហូវ៉ាទ្រង់មានបន្ទូលទៅគាត់ថាដូច្នេះបើអ្នកណាដែលសម្លាប់ឯងនោះនឹងត្រូវទោសមួយជា7សួនរួចព្រះយេហូវ៉ាក៏ដៅចំណាំកាអ៊ីនដើម្បីមិនឃើញគាត់បានសម្លាប់បងឡើយព្រះអង្គពមៀនទៀតអ្នកណាដែលសម្លាប់កាអ៊ីនត្រូវទោសណាជា7កាអ៊ីនត្រូវទោសមួយបើកាអ៊ីនសម្លាប់អេប៊លជាប្អូនណាសម្លាប់អេប៊លជាប្អូនឯងត្រូវទោសមួយចឹងអ្នកឯងសម្លាប់កាអ៊ីនតែឈ្មោះកាអ៊ីនជាមនុស្សអាក្រក់ហ្នឹងត្រូវទោសដល់7ông bố này nóបរៀនយើងមួយរកគ្នាដែរឧទាហរណ៍ថាអាជីងយើងចោះជីងធ្វើអាក្រក់មួយយើងឃើញគាត់ធ្វើអាក្រក់យើងទៅឲ្យគាត់ផាំងព្រះអង្គដាក់ទោសយើង7ជំនួសអាជីងទៀតពេលដែលឃើញអាជីងធ្វើអាក្រក់ប្រាប់គាត់ឲ្យគាត់កែប្រែអត់ទោសគាត់មិនមែនតែជន់គាត់ថែមទេបើអ្នកណាសម្លាប់កាអ៊ីនត្រូវទោស1គុណ7ទាំងកាអ៊ីនជាមនុស្សដែលសម្លាប់កូនជាមនុស្សអាក្រក់តែព្រះនៅតែមានសេចក្តីស្រឡាញ់តមេត្តាករុណាដ៏លលើសលប់ដ៏អត់កណនាចំពោះកាអ៊ីនដូចគ្នាដែរទាំងមនុស្សមានបាបបងប្អូនយើងរាល់គ្នាអាចចឹងបានទេអាចស្រឡាញ់មនុស្សមានបាបមនុស្សអាក្រក់បែបហ្នឹងបានទេអត់ទេមើលមកកាន់ខ្លួនឯងយើងគឺជាកាអ៊ីនធ្វើអំពើបាបដ៏ធ្ងន់តែព្រះជាម្ចាស់ដៅចំណាំយើងសង្គ្រោះដល់យើងរាល់គ្នាដែរហាឡេលូយ៉ាអាមែននេះជាសេចក្តីមេត្តាករុណានៃព្រះបងប្អូនតិចទៀតដឹងថាដៅចំណាំយើងនៅពេលណាព្រះអង្គការពារគាត់ណាព្រះអង្គការពារគាត់ព្រះអង្គព្រមានអត់ឲ្យមានអ្នកសម្លាប់ដល់កាអ៊ីននោះឡើយនេះគឺជាសេចក្តីមេត្តាករុណានៃព្រះបងប្អូនអារិះតាំងជាប់ឆ្លៀតយើងអារិះតាំងវានឹងចង្អុលមកកាន់យើងរកគ្នានៅថ្ងៃជំនឿថាសុំមានធ្វើបាបច្រើនណាស់ដល់លើផែនដីព្រះអង្គអត់ទោសឲ្យមិនចឹងវាតែចុះទៅរួចអារិះតាំងនឹងឈរតវ៉ាជាមួយព្រះនៅថ្ងៃជំនុំជម្រះឥឡូវនេះក៏ដូចគ្នាដែរយើងមើលដឹងតែអារិះតាំងតែចង់ឲ្យសុខមានធ្លាក់ចុះចង់ឲ្យស្លាប់ចង់ឲ្យវេទនាចង់ឲ្យគ្រោះថ្នាក់ចង់ឲ្យបញ្ហាមិនតែសុខមានទេយើងទាំងអស់គ្នាអារិះតាំងវាច្អល់យ៉ាងណាយើងហ្នឹងតើខំអានទៅពីអត់ខំអត្តថាអត់ប៉ុណ្ណឹងយើងមានអីអានតែបើសិនជាយើងលំទួអំពើបាបព្រះជាម្ចាស់ឲ្យចំណាំយើងតោដាក់ដល់ព្រះវិញ្ញាណបរិសុទ្ធហាឡេលូយ៉ាជាកូនព្រះអង្គដែលបានអត់ទោសដោយព្រះយេស៊ូវគ្រីស្ទដែលបង្ហូរព្រះរហ័សទៅលើយើងឆ្កាងហើយយើងចំពោះវត្តមានព្រះអង្គគ្មានអភ័យឯកសិទ្ធគ្មានអីអួតមួយព្រះអង្គថាខ្ញុំល្អខ្ញុំសុចរិតខ្ញុំប្រកែអត់មានសោះតែព្រះជាម្ចាស់ស្រឡាញ់ព្រះអង្គសង្គ្រោះដល់យើងរាល់គ្នាអត់ទោសអំពើបាបដល់យើងរាល់គ្នាអាមែនចានេះគឺព្រះហឫទ័យនៃព្រះចាបងប្អូនអើយពាក្យដៅចំណាំមានន័យថាម៉េចពាក្យថាដៅចំណាំគឺក្នុងព្រះគម្ពីរអត់បានចែងច្បាស់ទេប៉ុន្តែអាចមកប្រែថាការការពារសាញម៉ាត់ឬអាពីក្នុងបើគេសេលចាចំណុចចំណាំចាទីសម្គាល់ចាសាញសញ្ញេត្រាចានេះហើយគឺដៅចំណាំចុះនៅក្នុងពាក្យដៅចំណាំមាននៅក្នុងព្រះគម្ពីរណាខ្លះនៅក្នុងព្រះគម្ពីរទាំងមូលណា
យើងសិក្សាជាមួយគ្នានៅក្នុងព្រះគម្ពីរនិខុមម្នាក់ចំពោះ12ខ13និយាយអំពីធ្នឹមនៅពេលដែលពលជនជាតិអ៊ីស្រាអែលព្រះអង្គសង្គ្រោះជនជាតិអ៊ីស្រាអែលចេញពីទឹកដីស៊ីបគ្រោះកាចទាំង10គ្រោះកាចចុងក្រោយគ្រោះកាចទី10គឺព្រះអង្គកំផ្លាញសម្រាប់កូនប្រុសទាំងអស់នៅទឹកដីស៊ីបប៉ុន្តែព្រះអង្គបានថាឲ្យយកឈាមទៅលាបលើធ្នឹមនៅយប់នោះទេវតានឹងហោះនៅផ្ទះណាដែលមានធ្នឹមនោះហើយគឺជាសាញនៃសេចក្ដីការពាររបស់ព្រះជាម្ចាស់បន្តមកទៀតនៅក្នុងព្រះគម្ពីរអេសេគៀលចំពុក9ព្រះវិញ្ញាណបរិសុទ្ធមកគង់នៅលើថ្ងាសគេជាសាញនៃការការពារដល់អ្នកណាដែលជឿដល់ព្រះយេហូវ៉ាបន្តមកទៀតនៅក្នុងព្រះគម្ពីរវិវរណៈព្រះគម្ពីរចុងក្រោយនិយាយអំពីត្រានៅលើថ្ងាសដែលអ្នកណានៅថ្ងៃជំរុំជម្រះចុងក្រោយអ្នកណាដែលមានត្រានៅលើថ្ងាសនោះនឹងបានសង្គ្រោះនោះនឹងបានទៅនៅជួបបងអកលចំណេញតែអ្នកណាដែលអត់មានវិញជំរុំជម្រះចូលទៅក្នុងបឹងភ្លើងផងដែរនៅក្នុងព្រះគម្ពីរអេផេសូចំពុក1ខ13និយាយអំពីត្រានោះមួយដែរគឺដៅចំណាំដោយព្រះវិញ្ញាណបរិសុទ្ធអ្នកណាដែលមានឥឡូវនេះអ្នកណាដែលមានការដៅចំណាំព្រះវិញ្ញាណបរិសុទ្ធគង់នៅជាមួយអ្នកនោះគឺមានការការពារជាមនុស្សរបស់ផងព្រះដែរហាឡេលូយ៉ាអាមែនបងប្អូនរាល់គ្នាអើយនៅក្នុងព្រះគម្ពីរអត់បានបញ្យល់ថាត្រានឹងមានសញ្ញាអីទេត្រានឹងមិនវាជាដូចបងស៊ីម៉ងស្អីគេកអៀគៀបិទនៅត្រាលើអញ្ចឹងមិនមែនឬក៏មានរៀងមិនអត់ដឹងទេប៉ុន្តែមានលោកគ្រូខ្លះគាត់និយាយបែបកំ pl ែងហើយខ្ញុំក៏គិតអញ្ចឹងដែរខ្ញុំគិតថាត្រានោះប្រហែលជាអាចនឹងធ្វើឆ្កាអ្នកណាដែលមានឈើឆ្កាងព្រះយេស៊ូវគ្រីស្ទនឹងបានការពារនឹងបានការការពារនឹងបានការថែរក្សានឹងបានការអត់ទោសគំនិតអកលជានៃពីព្រះយេហូវ៉ាពីព្រះយេស៊ូវគ្រីស្ទអាមែនដូច្នេះបងប្អូនរាល់គ្នាឥឡូវយើងដឹងថាមានត្រាឬអត់នៅពេលថ្ងៃអនាគតតើរបៀបណាគឺព្រះវិញ្ញាណបរិសុទ្ធបើបងប្អូនដឹងថាខ្លួនឯងមានព្រះវិញ្ញាណបរិសុទ្ធនោះឯងជាត្រាសម្គាល់បច្ចុប្បន្ននេះដែលដឹងថាព្រះការការពារខ្ញុំមែនទេហាឡេលូយ៉ាអាមែនបងប្អូនរាល់គ្នាអើយមនុស្សដែលមានជ័យជំនះគឺជាអ្នកដែលឈ្នះនៅអំពើបាបចាំព្រះបន្ទូលថ្ងៃនេះមនុស្សដែលមានជ័យជំនះជាអ្នកដែលខំប្រឹងឲ្យខ្លួនឯងឈ្នះរាល់ទាំងអំពើបាបចាស់សរុបសេចក្តីនៅព្រះបន្ទូលថ្ងៃនេះទី1ព្រះអង្គបញ្យល់ពីអំពើបាបណាអំពើបាបតូចមែនតែមានឥទ្ធិពលយ៉ាងខ្លាំងហើយវាលាក់នៅខាងក្នុងលើនេះខ្លាំងមែនទែនដូច្នេះបើយើងអត់ចេះដោះស្រាយបញ្ហានៃអំពើបាបទេយើងនឹងចាញ់វានឹងជះឥទ្ធិពលលើយើងវានឹងខោបក្បាលយើងវានឹងឃុំក្រងលើជីវិតของយើងកាលពិតយើងត្រូវឃុំក្រងលើវាជាន់លើវាយើងកាត់វាចោលកុំថាអាក្រក់វាជាមានកាត់ហែងចោលបំផ្លាញហែងចោលពីជីវិតយើងប៉ុន្តែបើយើងអត់ចេះឃុំក្រងខ្លួនឯងបានល្អទេមិនវាឃុំក្រងយើងវិញបើយើងមិនឈ្នះទេវានឹងឈ្នះយើងតែត្រូវធ្វើម៉េចបងប្អូនខំឲ្យឈ្នះអំពើបាបទី2គឺសេចក្តីមេត្តាករុណានៃព្រះបងប្អូនយើងសង្កេតពីកាអ៊ីនហើយនិងអេប៊ើលជាមួយគ្នាមើលតើកាអ៊ីនសមនឹងរស់ទេបងប្អូនកាអ៊ីនសមនឹងរស់តែសម្រាប់បងប្អូនរស់ទៅជំនឿមួយព្រះអង្គជីវិតបរិសុទ្ធមួយព្រះអង្គអត់មានថ្វាយដង្វាយក៏អត់ល្អថ្វាយដង្វាយដែលរបស់ដែលអត់ល្អដែលអត់គ្រប់ប្រហាត់ទៅដល់ព្រះអង្គបន្តមកទៀតមកប្រម៉ៅធ្វើការថ្វាយព្រះអង្គមកប្រម៉ៅបន្តមកទៀតសម្រាប់បងពីណាខ្លះសារមកប្រម៉ៅនៅកន្លែងហ្នឹងខ្លះគីមេអូជីងជីងអេតែអូមើលរកគ្នានឹកឃើញពីមុខកំមើនឹកឃើញពីកាអ៊ីនកុំឲ្យរស់នៅដូចកាអ៊ីនទៅហើយអាមែនអញញឹមផងញឹមព្រះដៅចំណាំអញ្ចឹងយើងឃើញថាកាអ៊ីនទោះបីជាមិនស័ក្តិសមនឹងរស់ជាមនុស្សដែលគ្មានអភ័យឯកសិទ្ធិក្នុងការដែលទទួលព្រះពរតែព្រះជាម្ចាស់នៅតែស្រឡាញ់គាត់នៅតែអនុគ្រោះដល់គាត់ដែរហ
đôi dương con này đại bọn ông sờ lạnh dương bọn ông mi bên ta cả đàn á mà cản dương tụi bây giờ mình cả ít cái đó dương mơ ông pi ông bơ bát hai lần sẽ bên ta cả đàn á để bia sầm lập trên phong dương rồi thì ông muốn chia bát mở xuống một ngày đi mày hiện giờ pi ngày đi ông bơ bát hai lần bên ta cả đàn á tao muốn chia bát đây amen amen cái lại na cái gì tao công cho mùi nè lại na là dân khơi ông chất ấy dân đẹp anh ở tên cùng tuôn bơ bát hai cái phải chân lại amen xong chất thôi mấy cái đội ông không ai bàn nè ông không ai bàn đây người ta cả hai bà dân chỉ thét không bơ bát chắp lớn tuồng bơ bát đôi chia cả in tôi một cung thôn bên na của ông ơi con đây chừng nào được nè na đây có sầm lắm anh đã tô kê môi chừng phần ô ở trang mình tên xin cái đây mình ta cả là để bẻ thông thêm nè sầm lắm chỉ vật ông như rồi đi amen đối với ông nó phải là dân mình làm bơ bát phải khai nhận sự ốp không ai mình tên khiêm ốp không ai mình tên tại chẳng ai bóng bốn trong sạch thơ sao mà ra học nơi à đúng xe nhà đi sao mà sao bơ ba có dân dương xóa khu này để sao bơ ba thì dân trong slap á sao mà nó slap ở sao đây nữa hallelujah đấy cho nên bảo sao thì dân xóa khu này để sao thì dân mà nó bắt cho nó trên điểm bơ ba thì dân xóa khu này á dân cho được ăn bọn ông nó xóa dân tên bọn ông ơi tao chùm năm dân hai đẹp tha đẹp tao tôi dân nó thử tố mũi con bần hallelujah bà ta dân bị sai khăn mình tên chùm buộc bẻ nên mây bẻ chia bị chạy bọn ông xử lãnh dân khăn mình tên amen xong ăn kho của pi lên tất cả trong cái đó hay là một trong nơi trong cái này đi chịu cái gì ta môi pi bấy nè na đại chân nè chất khuôn ấy vì xe chiên nè đại vía dâu đi krong bang tới tiệt chân nè khuôn anh của bông sọp kê chân nèของơi sọp kê sẽ lạnh kê mình chân nè khuôn anh là chất là mua mong chất hoa chất cả hai chất ô chân nè khuôn anh chân nè không bông bang tới khuôn anh đang chất là ô hơn và sao chiên nè miền và sao chiên nè quay đi krong bang tới tiệt con mình tu chân hallelujah kho to tiên xong ăn kho của là chất tiết tả môi vi mây bây giờ tôi này số phía sau chụp cô đâm mấy kho đâm bốn răng tha các bông ôn na để on chân nắng viêm viêm đôi chia vì ba chiên bằng crab chiên thì krong ngâm muôn tại tiệt bằng crab bằng clip cái đó hallelujah bông ơn không ao mình đậu thương anh lẹ đo còn lại để on chân spon chân thay lên cái bà sông chăn ao thương anh vô chứ nè lên thương anh bạn hallelujah vô chứ nè vô ca là ô mà chúng ta lên ca cơ này nên không chỉ vật không nhông chất không nhông đông ta con anh cùng nó chỉ nói tôi không ai nên ông bơ ba với chị miên thử cái làm lộ hallelujah nó hay cho đừng nữa cả lăng lao dân mẹ vô ca cơ mà đặt cô con ai ở cả lăng lao nô nó tìm ngày mua dân nó lúng đu krem luôn mà trong anh ơi, bây giờ không biết sự phía sau chồng tôi một hay pram không hay mấy chúng mình kia môi bị bấy. Chà, ở đây sao chắc luôn anh thế, đôi tí krong tay rồi lúng, đôi ít miếng con. Chà, mình mới nhớ cái tí krong rồi lúng đôi miếng cặp hành. Chà, ở miếng ấy tốt tệ đu krem, ở chết tôi biết luôn anh thế. Đua kreng cha cha sa chúng ta nói nhung khỏe sa
ពេលគាត់បាក់ទឹកចិត្តកលាំងគាត់បីតែខោកលាំងហូបបាយគាត់មានដែរម៉ាក់ខ្ញុំអាសាដែរពេលគាត់បាក់ទឹកចិត្តដងគាត់ដេកនឹងកន្លែងតែហ្នឹងហ្នឹងម៉ាក់ខ្លួនឯងដឹងច្បាស់ជាងគេមែនតែម៉ាក់ខ្ញុំទេចាស់ចាស់ចិត្តក្មេងៗក៏មិនសិលទេពេលតែគាត់បាក់ទឹកចិត្តគាត់តែណាបងប្អូនភីសា burger កាត់សក់តែងខ្លួនលៀងកញ្ចក់អីចឹងទៅសុបាយចិត្តហូបវិញចឹងទៅតែបើចាស់ចាស់បានទេនៅសពងនឹងហូបបាយអត់ចូលដេកអត់សម្រាប់អត់លក់ហើយបាក់ទឹកចិត្តក្រៀមទៅអញ្ចឹងបងថាម៉េចបងប្អូនយើងត្រូវរក្សាទឹកចិត្តខ្លួនឯងបានល្អត្រឹមទៅតាមព្រះបន្ទូលព្រះអង្គរក្សាចិត្តទៅរក្សាចិត្តអីគេចិត្តប្រកបដោយប្រាជ្ញាចិត្តតែមកពីព្រះខ្ញុំអត់បានលើកខុសអំពីនឹងមកបញ្យល់ប៉ុន្តែខ្ញុំសូមបង្ហាញប្រាប់បងប្អូនថាចិត្តមិនគេចិត្តប្រកបដោយប្រាជ្ញាចិត្តប្រកបដោយព្រះបន្ទូលដែលមកពីព្រះដែលតាមព្រះបន្ទូលព្រះអង្គត្រូវរក្សាទឹកចិត្តតាមព្រះបន្ទូលព្រះអង្គទៅយើងរឹងមាំឡើងទៅយើងក្លាហានឡើងទៅយើងឈ្នះនៅអំពើបាបទាំងឡាយបានអាមែនបើមិនចឹងទេយើងនឹងខ្លាចទៅជាទាសករនៃអំពើបាបយើងនឹងខ្លាចទៅជាទាសកររបស់អរិយសតាំងប្រើជួយខំយើងជាពួកឆ្លងគេដែរតែអរិយសតាំងចាក់បានអរិយសតាំងបាញ់បានអរិយសតាំងប្រើបានឲ្យម្នាក់នឹងឆ្លោះគេពេញវិហារទៅបែកបាក់ខ្ទេចខ្ទីទៅបាត់ទៅបងប្អូនរកគ្នាហើយយើងគឺជាអវៈជីវៈនឹងគ្នាទៅវិញទៅមកយើងត្រូវតែរឹងមាំជាមួយគ្នាឡើងអាមែនសូមឲ្យបងប្អូនថ្ងៃនេះរៀនអំពីអំពើបាបយើងមានជ័យជំនះលើអំពើបាបហើយឲ្យយើងរាល់គ្នាបានសេចក្តីមេត្តាករុណាទៅបបផងព្រះពរពេញផងដែរអាមែនចាអរគុណព្រះអង្គសូមព្រះគតិមតគង់នៅជាមួយហើយអធិដ្ឋានជាមួយខ្ញុំបញ្ចប់ក្នុងការស្ដាប់ព្រះបន្ទូលព្រះអង្គជាមួយគ្នាព្រះយេស៊ូវគ្រីស្ទអើយកូនអរប្រគុណដល់ព្រះអង្គនៅពេលវេលានេះដែលយើងខ្ញុំរាល់គ្នាបានចូលមកក្នុងការដែលស្ដាប់ព្រះបន្ទូលផងព្រះកូនអរប្រគុណដល់ព្រះអង្គសម្រាប់ព្រះបន្ទូលដ៏ពិតមកកាន់ជួយផងកូនរាល់គ្នាបិតាអើយព្រះអង្គចង់ឲ្យយើងខ្ញុំឈ្នះអំពើបាបឈ្នះនៅដួងចិត្តដែលមិនល្អនៅដួងចិត្តដែលកខ្វក់ពេញទៅសេចក្តីខ្មៅគំនិតនោះផងដែរសូមជួយទទួលបង្គំយើងខ្ញុំឲ្យមានជ័យជំនះលើខ្លួនឯងជាអ្នកដែលឈ្នះលើដួងចិត្តនិងចិត្តផងយើងខ្ញុំនៃខាងអំពើបាបហើយយើងខ្ញុំដើរតាមព្រះបន្ទូលព្រះអង្គហើយមានជ័យជំនះផងដែរពេលដែលថ្ងៃនេះទូបង្គំយើងខ្ញុំក៏បានរៀនអំពីសេចក្តីមេត្តាករុណានៃព្រះតែព្រះអង្គស្រឡាញ់ដល់មនុស្សលោកស្រឡាញ់ដល់មនុស្សមានបាបដូចជាយើងខ្ញុំរាល់គ្នាខ្លាំងមែនទែនទោះបីយើងខ្ញុំមានអំពើបាបយ៉ាងខ្លាំងក្រៃយ៉ាងណាក៏ដោយបើយើងខ្ញុំរាល់គ្នាចូលទៅកាន់ព្រះអង្គឲ្យការសារភាពលន់តួរាល់តែអំពើបាបទទួលកំហុសហើយផ្លាស់ប្រែជាថ្មីព្រះអង្គនឹងដៅចំណាំព្រះអង្គនឹងដៅចំណាំយើងខ្ញុំដោយព្រះវិញ្ញាណបរិសុទ្ធហើយនឹងការពារជីវិតផងយើងខ្ញុំរហូតដល់អស់កលជានិច្ចផងដែរអាមែនអើយកូនអរប្រគុណព្រះអង្គកូននឹងសារភាពថាកូនជាមនុស្សមានបាបកូននឹងចោះចូលជាមួយព្រះអង្គកូននឹងទទួលស្គាល់ថាកូនមានបាបហើយកូននឹងកែប្រែតាមព្រះបន្ទូលព្រះអង្គរហូតដល់ទៅផងដែរពេលដែលសូមទទួលកូនទាំងអស់គ្នាដែលជាមនុស្សមានបាបផ្សេងគ្នាជាមនុស្សមានបាបព្រះអង្គអើយសូមឲ្យយើងខ្ញុំបានទទួលការប្រោសលោះទទួលការដៅចំណាំដែលមកពីព្រះអង្គគ្រប់គ្នាផងដែរពេលដែលអើយសូមឲ្យយើងខ្ញុំបានដឹងអំពីព្រះបន្ទូលថ្ងៃនេះហើយដើរតាមព្រះបន្ទូលព្រះអង្គរហូតតទៅផងដែរពេលដែលអើយសូមកុំឲ្យយើងខ្ញុំធ្វើអាក្រក់ជាមួយបងប្អូនយើងខ្ញុំក្នុងពួកជំនុំកុំឲ្យយើងខ្ញុំធ្វើអាក្រក់ជាមួយបងប្អូនយើងខ្ញុំនៅឯផ្ទះរបស់យើងខ្ញុំតែឲ្យយើងខ្ញុំធ្វើអាក្រក់ជាមួយអ្នកណាម្នាក់នោះឡើយសូមឲ្យយើងខ្ញុំមានដួងចិត្តល្អហើយខំប្រឹងរស់ដូចជាអេប៊លតែការរស់នៅរាល់ថ្ងៃមានសេចក្តីជំនឿល្អជាមួយព្រះអង្គធ្វើល្អជាមួយព្រះអង្គធ្វើល្អជាមួយអ្នកដទៃហើយចេះថ្វាយតម្លៃឲ្យគប់ហាត់ទៅដល់ព្រះអង្គនៅអ្វីដែលមានដែលល្អថ្វាយទៅកាន់ព្រះទាំងដួងចិត្តទាំងអារម្មណ៍ទាំងទឹកមុខថ្វាយជីវិតផងយើងខ្ញុំទៅកាន់ព្រះជាម្ចាស់ផងដែរហាឡេលូយ៉ាបិតាអើយកូនអរប្រគុណព្រះអង្គសូមព្រះអង្គបាននឹងចាំពីពួកជំនុំនៃព្រះវិញ្ញាណអំណរថ្មីគ្រប់គ្នាដែលបានថ្វាយបង្គំនៅថ្ងៃនេះហើយនឹងបងប្អូនផ្សេងទៀតដែលបានមកថ្វាយបង្គំព្រះនៅថ្ងៃនេះសូមព្រះជាម្ចាស់នឹងចាំពីគាត់ហើយនឹងចាំពីយើងខ្ញុំទាំងអស់គ្នាឲ្យយើងខ្ញុំទាំងអស់គ្នាទទួលបានព្រះពរខាងឯវិញ្ញាណដែលឈ្នះនៅជីវិតនៃអំពើបាបនៃជីវិតនៃសាច់ឈាមហើយយើងខ្ញុំដើរដោយវិញ្ញាណនឹងពឹងអានដល់ព្រះបន្ទូលព្រះអង្គរាល់ថ្ងៃផងដែរបិតាអើយកូនដឹងថាព្រះអង្គជ្រើសរើសយើងខ្ញុំជា
ជាមនុស្សនៃនគរឋានសួគ៌យើងខ្ញុំមិនមែនជាមនុស្សនៃសាច់ឈាមនៅលោកីនេះទៀតនោះឡើយកូនអរប្រគំព្រះអង្គកូននឹងខំរស់តាមព្រះបន្ទូលផងព្រះអរគុណព្រះអង្គកូនថ្វាយកតដ្ឋាននៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនហាឡេលូយ៉ាហាឡេលូយ៉ាចាអរគុណដល់ព្រះអង្គចាដំណឹងផ្សេងនៅថ្ងៃនេះសប្តាហ៍ក្រោយសិនចាសប្តាហ៍ក្រោយអ្នកដែលអានព្រះបន្ទូលព្រះអង្គច័ន្ទថនថ្ងៃនេះច័ន្ទថនអត់បានមកទៅឆាប់អ្នកគ្រូថាអត់បានមកទេសុំទោសអ្នកគ្រូអត់ដឹងថារវល់ឬក៏អីទេថាបានមកទេសប្តាហ៍ក្រោយអ៊ំសុកស៊ីគាត់ជាអ្នកអធិដ្ឋានចាអញ្ចឹងបងប្អូនដែលចាំខ្ញុំឆាប់ទៅច័ន្ទថនឲ្យគាត់ដឹងព័ត៌មានថាគាត់ជាអ្នកអានកាពីឲ្យគាត់ត្រៀមខ្លួនទុកជាមុនផងដែរបងប្អូនអ្នកដែលឡើងអានកាពីអធិដ្ឋានខ្ញុំតែតែប្រើឯកសិទ្ធឲ្យរៀនណាបើការពិតអ្នកដែលឡើងនៅលើនេះត្រូវជាអ្នកដែលជាមួយទឹកហើយបានមានសិទ្ធប៉ុន្តែច័ន្ទថនបងចូលរណៃអាហេងត្រៀមខ្លួនជាមួយទឹកទៅខ្ញុំឲ្យគាត់រៀនវិញត្រៀមខ្លួនជាមួយទឹកហើយខ្ញុំផ្ដល់អភិឯកសិទ្ធឲ្យគាត់រៀនក្នុងការដែលឡើងនៅលើអាសនៈអានកាពីបែបដូច្នេះណាអញ្ចឹងបងប្អូនផ្សេងដែលអត់ទាន់មានឈ្មោះ